up in the sky just there ខ្ញុំ យំ Mekhea ថ្ងៃ នេះ ខ្ញុំ មក ត ភាក ជាមួយ នឹង សាច់ គ្រឿង បរោប បៃដង នំ ប៉ាវ មាត់ នំ ថ្ម វិញ ទាំង អស់ គ្នា ដែល យើង ដឹង ហើយ ថា ភាក មុន នឹង អប៉ែក មួយ ដែល ជា សង្សារ ចាស់ របស់ user នឹង គឺ គេ បាន ត្រឡប់ មក វិញ ហើយ ហើយ សំខាន់ គឺ អត់ មាន បាន ឃើញ comment ថា អ្នក ខ្លះ សួរ ថា Chili ហើយ user នឹង មួយ ណា គឺ ជា top ក្នុង គូ ស្នេហ៍ Chili user នឹង គឺ user គឺ ជា top secure របស់ user អាច នឹង និយាយ បាន ថា គឺ ជា verse ដែល ការ ស្លាញ់ របស់ គេ គឺ បដោត ទៅ លើ ណា គឺ ជា ខាម ក្តី ពី ណា គឺ ជា ខាម ប្រពន្ធ នេះ តាម អ្នក នឹង អាច ហួរ នៅ ជាមួយ នឹង គេ បាន គេ នឹង ព្រម ទទួល យក អ្នក នឹង ហើយ ចឹង អាច មាន សង្ឃឹម ថា អ្នក អរ គ្នា នឹង យល់ មក តោះ សាច់ ជាមួយ អ្នក ទាំង អស់ គ្នា តែ មុន នឹង ចូល ទៅ ដល់ ការ សម្រាយ នឹង complete អ្នក អរ គ្នា ចូល ចុច subscribe admin អ្នក មួយ ផង ចាប់ផ្ដើម មេក បា ភាក នេះ នៅ ពេល អ្នក ទាំង ពីរ នឹង បាន copy គេង មក នឹង គេង មើល មុខ គ្នា ទាំង ស្នាម ញញឹម ហើយ ពេល នឹង មក បោះ ឈ្លី នឹង ក៏ ភ្លេច របស់ គាត់ ក៏ មក វិញ អញ្ចឹង គាត់ អៀន ណោះ ក៏ ចេញ ទៅ វិញ យ៉ាង លឿន ឡើង ធ្វើ ឲ្យ ភ្នាក់ នេះ ធ្វើ ខ្លួន ត្រូវ យក ហ្មង ដែល កម្ម ដល់ កន្លែង ការ ងារ វិញ user នឹង គឺ និយាយ ល្អ ដាក់ អប ឈ្លី នឹង មួយ ថ្ងៃ ពេញ ហ្មង ដែល គេ បាន និយាយ ថា និយាយ ទិញ គ្រឿង សម្ភារៈ ក្នុង ផ្ទះ នឹង ទុក ឲ្យ ឯង សំខាន់ លុយ ដែល បាន មក ពី គ្រឿង អលង្ការ នឹង គេ នឹង bonus ឲ្យ អ្នក ទាំង 3 នឹង ឈ្លី ពេល នឹង ពេល គេ ចេញ ទៅ នឹង គឺ អរគុណ ទាំង អៀន អៀន ចេញ ទៅ នឹង shit box អី ទៀត ធ្វើ ឲ្យ user នឹង គឺ គេ អង្គុយ ឲ្យ ញ៉ាំ ហ្មង សំខាន់ ពេល 5 ថ្ងៃ ត្រង់ នឹង គឺ មាន ធៀម បោះ ញ៉ាំ ឲ្យ ហើយ សែក មក ឲ្យ user ទៀត ដែល ពេល នឹង នៅ ពេល ដែល ពាក់ វូ នឹង ដើរ ចូល មក ពី រៀន ពេល នេះ ក៏ បាន ស្វាគមន៍ ឲ្យ សំខាន់ គឺ អ្នក ទាំង 2 នេះ គឺ សាសនា គ្នា ជាង មុន ក្នុង office នឹង ដែល អត់ ខ្លាច ទៅ កាន់ ផ្នែក បោះ patient ដូច មុន នេះ នឹង នៅ ពេល ដែល បាក់ user នឹង បាន យក ប្រអប់ បាយ ដែល គេ ញ៉ាំ ហើយ នឹង មក ឲ្យ Chili វិញ សំខាន់ នៅ ពេល ដែល Chili បាន ញ៉ាំ ពី គំនិត របស់ គេ នឹង តាក់ទង ជាមួយ នឹង គ្រឿង អលង្ការ ដែល នឹង យក ទៅ ស្នើ user នឹង នៅ កែ ក្រោយ សំខាន់ គឺ user នឹង គឺ មាន បដិសេធ ស្អី មក ហើយ សំខាន់ នៅ ទាំង 2 នឹង និយាយ មួយ គ្នា នឹង គឺ ឲ្យ ញ៉ាំ ចុះ ឡើង ចុះ ឡើង អៀន គ្នា ពេញ នឹង ដែល សកម្មភាព បន ទាំង 2 នឹង គឺ ធ្វើ អាចារ្យ ไป ហើយ ណា ប៉ាជី នេះ គឺ សង្កេត បាន 100% ហ្មង គឺ គេ ដឹង ច្បាស់ ថា អ្នក ទាំង 2 នឹង ច្បាស់ ជា មាន អី ប្លែក ប្លែក ជាមួយ នឹង គ្នា ហើយ ពួក អី ឃើញ ថា ប៉ា user នឹង គឺ ក៏ ប្លែក ខ្លាំង ពី មុន ខ្លាំង មែនតើ ដែល តាម ម្ដង ចាយ នេះ វិញ គឺ នៅ ក្នុង ហាង របស់ ប៉ា ឆៅ កាង នឹង អាចារ្យ នឹង ក៏ បាន សារភាព ទៅ កាន់ ប៉ា ឆៅ កាង ថា គាត់ នឹង ស្រឡាញ់ ទៅ កាន់ គេ ហើយ ប៉ា ឆៅ កាង នឹង ក៏ បាន និយាយ ថា មាន អី គេ ក៏ ស្រឡាញ់ ខ្លួន ឯង ដែរ តាម ពិត គឺ គេ និយាយ លេង ហើយ គេ ក៏ បាន និយាយ ថា គឺ គេ ចូល ទៅ កាន់ អ្នក ផ្សេង ឯង អរគុណ អាចារ្យ នឹង ដែល បាន ស្រឡាញ់ មក កាន់ គេ ហើយ ពេល នឹង នៅ ពេល ដែល ប៉ា វូ ចូល មក អាចារ្យ នឹង ក៏ បាន ឃើញ ថា អ្នក ទាំង 2 នឹង គឺ សាសនា ជាមួយ នឹង គ្នា ឬ ធ្វើ គាត់ ដឹង ថា អ្នក ទាំង 2 នឹង គឺ មាន ទំនាក់ ទំនង ជាមួយ នឹង គ្នា ប៉ុន្តែ គឺ គាត់ អត់ ខឹង ឯង គាត់ បាន គិត ថា អញ្ចឹង ក៏ ល្អ ដែរ បាន ស្រឡាញ់ គេ តែ បាន ឃើញ គេ ស្វីត ក៏ ល្អ ដែរ ដោយ សារ អាចារ្យ នឹង គឺ ជា fan BL ល្អ ឃើញ អញ្ចឹង ឯង បាន ថា តែ អរ ដែលចាំ ម្ដង កន្លែង ធ្វើ ការ នេះ វិញ ប៉ា user នឹង ចង់ វល់ Chili ទៅ ផ្ទះ តែ នៅ ពេល ដែល ឃើញ ចៃ ប៉ៃ ចូល មក គេ ខ្លាច ចៃ ប៉ៃ នឹង ដឹង ហ៎ គេ ក៏ បាន សុំ នៅ ទាំង 2 ចេញ ទៅ មុន នឹង ចៃ ប៉ៃ នឹង ក៏ បាន សួរ ទៅ កាន់ Chili បដោយ បើសិន ជា វា គឺ ជា ការ ប៉ັດ វា ប្រហែល ជា ល្អ ហើយ ដែល ធ្វើ ឲ្យ Chili នឹង ក៏ ឆ្ងល់ ថា ចៃ ប៉ៃ នឹង កំពុង តែ និយាយ ពី អី ដែល ពេល នឹង ប៉ា Chili នឹង ក៏ ផឹង និយាយ បំបែង ដាន ដែរ តែ ចៃ ប៉ៃ នឹង ទៅ កាត់ ន័យ ថា Chili នឹង គឺ ច្បាស់ ចូល ទៅ ទៅ កាន់ ប៉ា user នឹង ឯង ហើយ សំខាន់ ក៏ បាន លើក យក ច្បាប់ វិន័យ ដែល ប៉ា user នឹង បង្កើត ឡើង ដាស់ តឿន លេង ទៅ កាន់ ប៉ា Chili ទៀត នៅ ពេល ដែល ប៉ា user ដាស់ មក ផ្ទះ កាត់ មក ខាង បើ ប៉ា ឆៅ កាង នឹង គឺ បាន ឃើញ ថា ប៉ា វូ នឹង ប៉ា ឆៅ កាង នឹង គឺ ចេញ មក ទាំង ស្វីត ដែល ធ្វើ ឲ្យ គេ នឹង គឺ បាន ឈរ មក សតូ ហើយ Chili ក៏ គេ បាន ចូល មក ហើយ ឈ្មោះ នឹង គឺ ប៉ា user នឹង ក៏ បាន ដាស់ ចេញ ទៅ ហើយ ពេល នឹង គឺ Chili សួរ ថា នេះ user នឹង គឺ បាន ខឹង មែន ដោយ អ្នក ធ្វើ ការ ក្លែង របស់ គេ នឹង គឺ មាន ស្នេហា អញ្ចឹង គេ បាន ខំ ទៅ កាន់ Chili ដែរ ថា Chili នឹង គឺ ដឹង នឹង ទាំង អស់ រឿង អាចារ្យ ប៉ៃ ណា ប៉ា វូ នេះ នឹង Chili គេ បាន ឈរ ឆ្ងល់ បដោយ សកម្មភាព របស់ គេ នឹង user 2 ការ កន្លង មក នឹង មិន មែន ហៅ ថា ជា ស្នេហា អី អូ សំខាន់ ណា ប៉ា user នឹង គឺ ប្រចាំ ទាំង អស់ ហេតុ ផល ទៀត គេ បាន លើក ឡើង ថា Chili នឹង គឺ តំណង ជាមួយ នឹង អាចារ្យ Chen Lu នោះ ទៀត ធ្វើ ឲ្យ Chili នឹង គឺ បាន plot មក ជេរ ទៅ កាន់ ប៉ា user នឹង ដែល ធ្វើ ឲ្យ ប៉ា user នឹង ខឹង ហើយ ហើយ ពេល នឹង Chili នឹង ក៏ បាន សុំ ទោស ដែរ ប៉ុន្តែ ប៉ា user នឹង គឺ បាន ដើរ ទៅ យ៉ាង ខឹង ដែល យើង មិន ដឹង ថា ប៉ា នឹង គឺ ខឹង អី ច្បាស់ ឯង ដែល កាល មក ដល់ ពេល នេះ វិញ គឺ ប៉ា ឆៅ កាង កំពុង តែ អង្គុយ ភ័យ ខ្លាច ថា វូវូ របស់ គេ នឹង ធ្វើ បាន ប៉ា user នឹង បដិញ ចេញ ដោយ សារ តែ គេ នឹង គឺ មាន ស្នេហា ជាមួយ នឹង គ្នា ដែល ពេល នឹង Chili នឹង ក៏ បាន ផ្ដួល ប៉ា ឆៅ កាង ទៅ កាន់ salon ហើយគេក៏បាននិយាយថាគេចូលចិត្តទៅកាន់ប៉ែសៅកាងនឹងអញ្ចឹងទោះមានរឿងហើយឲ្យក្តៅក៏គេអត់ខ្វល់ដែរដែលកម្មដោះ Chili នៅពេលដែលគេមកដល់ផ្ទះនឹងហើយគេចូលទៅកាន់បន្ទប់របស់គេអប៉ា user ក៏បានយកខ្នើយមកដោដើម្បីហើទៅបន្ទប់របស់គេវិញហើយកម្មដោះផឹកឡើងនៅកន្លែងការងារនេះវិញ Chili នឹងគឺឆ្ងល់ថាមិនក៏អត់ឃើញប៉ែវូអញ្ចឹងដែលនៅទាំងពីរនឹងគឺបានថាប៉ែវូនឹងគឺនៅក្នុង office របស់ប៉ា user ហើយពេលនឹងគឺបានឃើញថាប៉ែវូនឹងគឺបានចង់លាឈប់នេះនឹងគឺគេហាមកើទេហាប៉ា user នឹងក៏បាននិយាយថាប៉ែវូនឹងគឺគេដឹងអីដែលគេត្រូវធ្វើហើយប៉ុន្តែគេផ្ទាល់នឹងក៏ដឹងថាគេនឹងធ្វើអីដែរហើយពេលនឹងគេក៏បានយកក្តារលាឈប់នឹងយកមកហែកចោលហើយគេក៏បាននិយាយថាក៏មិនតែគេដឹងអីសោះថាប៉ែវូនឹងគឺចង់មកលាឈប់ហើយគេក៏បានឲ្យប៉ែវូនឹងទៅធ្វើការវិញ virtually គេឆ្ងល់ថាហើយហេតុអីបានជា user នឹងមិនដកអាច្បាប់វិន័យឈួតឈួតនឹងចេញហ្មងតើ user គេបាននិយាយថាវាគឺជាច្បាប់ពេលនឹងនៅពេលដែល Chili តែនិយាយដែរដែរនឹងគេក៏បានទាញ Chili គតុបទៅអញ្ចឹងហើយពេលនឹងគឺបានឈប់អស់មកសតូដែលធ្វើឲ្យពេលនឹង Chili ក៏បានសួរទៅកាន់ user ថានេះតើ user នឹងអាចខ្វល់ពីតំណែងតំណង
រឿងមួយក៏ចង់បង្កើតទំនងនឹងជាមួយនឹងគេហើយពេលនឹងគឺគេបានដើរចេញទៅទាំងខឹងដែលធ្វើឲ្យបៃអ៊ូសិននេះបានត្រឹមតែឈរទាំងភាំងស្មារតីហើយចេញពីការងារនឹងគឺបៃអ៊ូសិននឹងគឺបានមកហាងបាទបៃសៅកាំងនេះហើយបន្ទាប់មកនឹងគឺឈីលីនឹងក៏បានចូលមកដែរបន្ថែមទាំងប៉ុណ្្នឹងគឺបៃអ៊ូសិននឹងក៏បានតាមមកឈីលីនៅពេលដែលឃើញចឹងគេក៏បានកេចមកប៉ុន្តែបៃអ៊ូសិននឹងក៏បានមកអង្គុយជាមួយហើយនៅពេលដែលបៃសៅកាំងប
ហើយនៅពេលដែលអ៊ីឈិននឹងបានឃើញថាប៉ៃអ៊ីឈិននឹងនៅតែចង់តាមគេគេក៏បានអង្គុយមកវិញធ្វើឲ្យបេនឹងអង្គុយឆ្ងល់ថាពីនឹងកើតអីគេនឹងហើយពេលនឹងទៅដល់ឈិលីនិយាយថាគេចង់នៅម្នាក់ឯងប៉ៃអ៊ីឈិននឹងក៏បានផលល្បិចដែលគេធ្វើដូចជាមកដែលធ្វើឲ្យឈិលីនឹងបារម្ភទៀតហើយបាច់នេះបច្ចុប្បន្នការរបស់គេមែនហើយពេលនឹងទៅដល់ចែប៉ៃបានចូលមកជាមួយនឹងប៉ៃឈិននឹងក៏បានឃើញប៉ុន្តែចែប៉ៃក៏បាន ហើយប៉ាជីនឹងតញ្ញាំកន្លែងផ្សេងដែលពេលនឹងគឺឆ្មាក្នុងហាងដែលមានឈ្មោះថាវ៉ាន់វ៉ាននឹងហូចេញទៅបាត់ដែលធ្វើឲ្យអ្នកទាំងអស់គ្នានឹងគឺត្រូវតាមហោអប៉ាវ៉ាន់វ៉ានឆ្មាក្នុងហាងនឹងដែលពេលនឹងគឺនៅពេលដែលកំពុងហោនឹងអប៉ាយូឈិននេះត្រូវបានប៊ីឡានគេធ្វើឲ្យឈិលីនឹងចូលទៅជួយអង្លឿនដែលធ្វើអ្នកទាំងពីរនឹងគឺបានដួលក្រធបលើគ្នាហើយពេលនឹងនៅក្នុងហាងនឹងបានតែមកថាពួកគេនឹងគ
អបអិជននឹងគឺបានមកគេក្នុងបន្ទប់របស់ឈីលីទៀតហើយឬធ្វើឲ្យឈីលីងត្រូវគេហោមក្រោទៀតដែលនៅពេលដែលឈីលីចង់ខកនឹងពេលណាអបអិជននឹងក៏បានទីមកអបលើខែអបអិជននឹងខោចាអេដមីនទីតាមតនគេងមើលទៅដែលមើលទៅឈីលីងដូចជាបាក់លើអបអិជននឹងខ្លាំងមែនទែនដោយអេដមីនទីចឹងនៅពេលដែលអបអិជននឹងបានអាយដមមកនឹងអបអិជនបើកផ្នែកឆ្ងល់ដល់ពេលឃើញគេបើកផ្នែកចឹងឈីលីនឹងក៏បានថាទៅបន្ទប់ទៅហើយនៅពេលដែលដើមមកធ្វើការនឹងគឺឈ
ក៏បានយាយថាមានរឿងហ្នឹងឯងគេក៏បានប្រាប់ថាបើគេប្រាប់ថាគេនឹងគឺស្រឡាញ់តែកម្មឬផលតើបច្ចេកទេសនឹងកឹតមិនក៏បច្ចេកទេសនឹងក៏បានធ្វើខ្លួនឯងជាភ័យភ័យដែលគេបានយាយថាគេមានអចាយប៉ៃហើយពេលនឹងឈ្លីក៏បានយាយមកថាតួឯងអត់មានអចាយប៉ៃហ្នឹងក៏យើងអត់ស្រឡាញ់តែកាន់ឯងដែរគេខំតែចង់បានយោបល់ហ្នឹងពីបច្ចេកទេសនឹងតេតតងជាមួយនឹងស្នេហាហ្នឹងហើយពេលដែលបានយោបល់ពីបច្ចេកទេសហ្នឹងពេលហ្នឹង
ังยูชันก็ดังเพลียมท่าแม่ก็มองให้คอนเซปต์ไอ้พลายพลายแต่ต้องเหมือนสไนฮานั่งคือเชียร์ซองซาจากบอกเกซอได้การประตบเมานั่งนับไปได้รองบอกเกนี่ก็ปองแต่ทวีการนี่ใจไปนั่งก็บานใหญ่สับเซียวจมูกหนาแปะชิงท่าเมื่อเตยในตั้งปีนู้ดโดยจมินเทอร์เน็ตน้องไอ้พลายพลายไปมุนมาจมูกนั่งเคลียร์ไปนั่งคือเชลีนั่งก็มีอารมณ์ลอยเกสตับเตียงก็ได้สลักกระเจี๊ยบเหมือนดังให้สำคัญนับไปซองซาจากบอกยูชันนั่งคือปัจจิมีคลาเมนเตนได้เกทวีการนึงรองหุ่นอัดทอมมวยได้มีชมท่ายนเสากรุบได้แปะนั่งคือจองมาคอยลับนังทัวร์การจมวยกรมฮอนบอไปอุชนังและทัวร์ไปอุชนังกับบางใหญ่ทากรมฮอนเกตูตาได้บานเจียบแปะนังนาตาจังมาทัวร์การจมวยนังกรมฮอนบอเกได้เมื่อเตอร์แปะนังคือโดยจะจังเธอขึ้นในจมวยนังยูชนวิงให้เกกับบางใหญ่ทาคือเกบันเดินทั้งไงนู่ยไทยบันยูชนนังคืออดมันโตมาการเกได้ยังอดดังท่าในตั้งปีนังคือปีมนมาคือไม่ถึงไอจมวยนังเคลียมันใบเคลียจังได้เกิดมาดอกกรมปุกเกนี่เกิดดังไอท่ามันเนี่ยพอหนึ่งคือจะซองซาชาบอไปอุชนังขอแต่ดังท่าอาไปอีชันนั่งคือบ้านนังทเฟอร์กาจมูกนังกรมโฮนดอทโฮมวยนังไงไปนับไปดาแปะสองซาจากบอเกบานเลียเชิงเตยนั่งแต่การเชลีสละกันหลังจากขวาพเนยปนตายคือเชลีเวงนับไปดาเกบานนักสมัยดอเปดาเกบานโชมาเคยนั่งคือเกบานตีท่ามวยนังไงคือจีสองซาจากบอยูชันนั่งอได้กลับมาดอห่างอาแปะชาวกลางอาแปะมวยนั่งกับบ้านโชมาดอห่างนั่งไปเป็นนังเชลีนั่งกับบ้านโชจ้องมายามไอ้นั่นนังได้กับบ้านโชมาช่วยจมูกนับแปะนั่งปนตายคือเกบานซูสเดย์สายเย่คือเกบานตึงคุยตอกเซงให้อาแปะมวยนั่งคือบ้านมาจ้องซัวป้อมเซนเซ่แต่โตจมูกยูชันนั่งเปียแปะเสากลางนี่ได้เกบ้านใหญ่ท่าคือเกเมานั่งนับเบย์ช่วยตะการยูชันนั่งปนตายไปนั่งแปะเสากลางนั่งกับบ้านใหญ่ท่าเหมือนจีไอ้เงี้ยนั่งอาช่วยตะการนับแปะยูชันนั่งบ้านบัดช่องเลยดับแปะเสากลางนั่งใหญ่ไอ้นั่งงอเดซ่าแปะเสากลางนั่งเกิดอยู่เชิญเชียงปุ๊กเกตังอัคนีนั่งกระนองเหืองนั่งมองเดซ่าไปนั่งแปะเสากลางนั่งเกิดบ้านเพียบป้อมเหมือนไอแต่การอาแปะนั่งไงอาแปะนั่งกับบ้านยายท่าบาแปะสาวการนาแผลบตีเกกับบ้านท่าไอ้ให้เกกับบ้านดาเชนเตอร์เด็กเกบ้านเอิญยายจัดชิลีท่าคือเกบ้านดาหื่นต่างอ๋อจังคือเกมีวิธีขนมกาทเวียได้ยังอ่ะดังท่าแปะนั่งคือจังมาทเวียดังท่าอาแปะนั่งคือสนักขนมกรมฮอนทมมวยแต่ขวานจังมาขอลาบจมูกนักกรมฮอนโตยูชันกับปงแต่กรุบกรองนี่ได้กลับมาดาบ้านนี่มวยคือยังมันเคยท่าชิลีนั่งกับปงแต่งกุยเซตพักไปนั่งแชร์ไปนั่งก็กับบ้านโจมเมาให้กับบ้านใหญ่ท่าวางจริงคือบ้านแผลเพืองบอชิลินแต่การก่ออะไรและก่อนใหญ่แต่การชิลีท่าทวีจังกระทะกระดังแมนท่าชิลินนั่งโจจัดการยูชันโดยเคลียร์ให้กับบ้านซัวท่าบ้านสารเพียบหน่อยและกับบ้านใหญ่ท่าเอาชิลินนั่งกู้มือแต่การกูสนาแปะวัวให้นางสาวกลางห้องท่าเกนั่งกู้สวิตมา
ដែលកម្ដៅគូស្នេហ៍វិញគឺគេស្វិតដោយអាចារ្យប៉ៃនិយាយចឹងពេលនឹងនៅពេលដែរសៅការនឹងគឺចង់យកភួយគ្រប់ពេលនឹងអប៉ែវូក៏បានគ្រប់មកសួរតើកាន់សៅការថាតើសៅការនឹងធ្លាប់កត់ធឿងហៀបការនឹងជាមួយនឹងគេអត់ពេលនឹងសៅការក៏បានថានេះហេតុអីបានជាអប៉ែវូនឹងបានលើកហឿងនឹងយកមកតែគេបានយាយថាសង្គមសពថ្ងៃនឹង គឺវាបបាក់តួយោរឿងនឹងខ្លាំងមែនតើហើយសំខាន់អប៉ែវូនឹងគឺនៅក្មេងទៀតប៉ុន្តែពេលនឹងអប៉ែវូក៏បានខកមកអញ្ចឹងតើតើអ្នកត្រង់បីយើងគឺច្បាស់លាស់បានយ៉ាងម៉េចយើងដែលពេលនឹងអប៉ែសៅកាងក៏បានយាយថាគឺគេតែងតែច្បាស់លាស់ទៅកាន់មនុស្សដែលគេស្រឡាញ់ជានិច្ចតែតាមពិតគឺអប៉ែវូនឹងខ្លាចបែកគ្នាជាមួយនឹងអប៉ែសៅកាងហើយអប៉ែសៅកាងនឹងក៏បានយាយថាបើសិនជាអប៉ែវូនឹងហកបានមនុស្សល្អជាងគេគេក៏ព្រមដ
ដែលកម្មដរពេលនេះវិញគឺឈេលីនឹងចាប់ដើមកិច្ចមកពីយូសិនទីរៃដែលកម្មដរការងាររបស់ឈេលីនៅវិញគឺគេអត់មានអារម្មណ៍ឬមួយក៏សមាធិក្នុងការធ្វើការប៉ុន្តែបច្ចេកទេសដែលគេកំពុងតែធ្វើហ្នឹងក៏គេរំភើបភ្លឹកដែរថាកំពុងតែនិយាយពីអីតាមមានអារម្មណ៍អត់ល្អទៀតនៅពេលដែលឃើញថាយូសិននឹងកំពុងតែនៅជាមួយអប៉មួយហ្នឹងដែលថ្ងៃនេះនៅតាំងពីហ្នឹងគឺបានបាយបន្ទប់ពីគ្នាប៉ុន្តែឈេលីនៅតែនឹកទៅដល់អារម្មណ
ហើយសំខាន់ឈេលីនឹងមើលទៅដូចជាសោកក្រោះជាមួយនឹងគេទៀតឥឡូវនេះមកភ័យអបិសោកាងនេះហើយអបិសោកាងក៏បានយាយថាហឹកនឹងគេប្រហែលជាអត់មានដំបងមានអីភ័យទៅកាន់យូឈិននឹងឯងហើយសំខាន់គេបានភ័យទៅកាន់យូឈិនឯងថាគេបានភ័យបានសង្សារចាស់ របស់យូឈិននឹងតកាន់ឈីលីហើយសងសាចារបស់អបយូឈិននឹងគឺមានឈ្មោះថាស៊ីតុងនៅពេលដែលឈីលីមកដល់អបយូឈិននឹងចេញតបាត់នឹងគឺអបសោកាបានប្រាប់ថាគឺអបយូឈិននឹងគឺដូចជារៀងវល់វល់អីឥឡូវនឹងគាត់តែឈីលីនឹងអនយហោគេពីបេងថ្ងៃនឹងដែលសំខាន់អបនឹងគឺបានឲ្យអបសោកាទៅប្រាប់ខ្លួនឯងអីប៉ុន្តែអបសោកានឹងគឺគាត់តែចង់ឲ្យឈីលីនឹងទៅនិយាយហោជាមួយនឹងអបយូឈិនសោដាសាតែមុននឹងគឺអបយូឈិននឹងលោដាក់គេពេកតាមប៉ុតអ
ដែលគេបានជួយគ្នាទៅកាន់ពីអនុសរហ្នឹងណាឥឡូវនេះឡើងដល់ឋានប្រចាំឋានប្រអិនហើយហ្នឹងហើយដែលកម្មម្ដងនេះវិញគឺនៅពេលដែលឈិលីបានមកដល់ទៅបោះគេហ្នឹងគឺយូឈិនហ្នឹងគឺបានចាប់បដូគេហ្នឹងទៅលើខែហើយគឺគឺដឹងថាប៉ាយូឈិនហ្នឹងគឺចង់ធ្វើអីទៅកាន់ឈិលីដោយសារតែសៃខឿងរបស់យើងនៅភេទនេះគឺបានកាត់ចោលបឋមហ្នឹងដល់អ្នកនទីមើលថាប៉ាយូឈិនហ្នឹងចង់ធ្វើអីទៅកាន់ឈិលីเนาะអញ្ចឹងបើអ